Hello everyone, welcome to English Grade 6. សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍ចំពោះការចូលមកទស្សនានៃការសិក្សាភាសាអង់គ្លេសថ្នាក់ទី6បាទអញ្ចឹងក្នុងវីដេអូនេះផងដែរលោកគ្រូនឹងលើកឡើងនៅការសិក្សាភាសាអង់គ្លេសមួយទាក់ទងទៅនឹងភាសាអង់គ្លេសនៅថ្នាក់ទី6កម្រិតបឋមសិក្សាបាទជាកិច្ចដំបូងមុននឹងចូលទៅដល់ការសិក្សាភាសាអង់គ្លេសរបស់យើងសូមអ្នកទាំងអស់គ្នាជួយចុច like បាទហើយចំពោះបងប្អូនដែលមិនទាន់ចុច Subscribe សូមជួយចុច Subscribe ឬភាសាខ្មែរយើងហៅថាជាវបាទនិងបើករូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជាបន្តទៀតបាទទាក់ទងទៅនឹងការសិក្សាភាសាអង់គ្លេសរបស់យើងបាទអញ្ចឹងកុំឲ្យនៅរង់ចាំយូរយើងចូលទៅដល់ការសិក្សាភាសាអង់គ្លេសរបស់យើងតែម្ដងបាទYes ហ្នឹងហើយបងប្អូនទាំងអស់គ្នាឥឡូវយើងបន្តចូលមេរៀនរបស់យើងទៀតបាទ English Grade 6បាទអញ្ចឹងយើងខានប្រហែលថ្ងៃហើយបាទតើតើទៅនឹង English Grade 6ឥឡូវយើងបន្តចូលមេរៀនរបស់យើងទៀតបន្តចូល Chapter 2 ដដែលបាទហើយយើង Unit 4បាទ Unit 4បាទកាលពីវីដេអូមុនលោកគ្រូបានបង្ហាញបងប្អូនទាំងអស់គ្នាអំពី Unit 4ដែរប៉ុន្តែយើងនិយាយអំពី conversation បាទ conversation បាទអញ្ចឹងក្នុងវីដេអូថ្ងៃនេះគឺលោកគ្រូលើកឡើងអំពី reading reading បាទ reading នេះជាអត្ថបទ reading នៅក្នុង English Grade 6របស់យើងអញ្ចឹងបងប្អូនទាំងអស់គ្នាមានសៀវភៅ English Grade 6អាចបើកសៀវភៅ English Grade 6មកទៀងសិក្សារៀនជាមួយនឹងវីដេអូរបស់លោកគ្រូទាំងអស់គ្នាបាទអញ្ចឹងយើងមុននឹងចូលដល់មេរៀនណា English Grade 6របស់យើងបងប្អូនអាចមើលទៅទំព័រទី44ណាក្នុងមេរៀននេះបាទ reading ហ្នឹងនៅទំព័រទី44នៅក្នុងសៀវភៅ English Grade 6បាទអញ្ចឹងមុនចូលដល់មេរៀនរបស់យើងលោកគ្រូសូម remind យើងសិនបាទ remind នៅ keyword មួយចំនួនដែលយើងបានសិក្សារួចហើយរួចហើយអញ្ចឹងទី1គឺ celebrate celebrate មានន័យថ្នាក់ពិធី verb ណាមានន័យថាប្រារព្ធពិធីkeyword ទី2គឺ together together ណាថ្នាក់ពិធី adverb ជាមួយគ្នាជាមួយគ្នាsing sing verb ណាប្រែថាច្រៀងណាច្រៀងsong song noun បទចម្រៀងឬក៏បទភ្លេងចុងក្រោយគឺ party ឬក៏ party party ឬក៏ party ណាបាទជា noun ប្រែថាពិធីជប់លៀងជប់លៀងបាទអញ្ចឹងយើងបន្តចូលមេរៀនថ្ងៃតែម្ដងបាទនេះជាអត្ថបទ reading មេរៀនថ្ងៃនេះរបស់យើងបាទអញ្ចឹងបងប្អូនទាំងអស់គ្នាអាចបើកសៀវភៅ English Grade 6ហើយមកផ្ទៀងជាមួយនឹងវីដេអូរបស់លោកគ្រូដើម្បីរៀនជាមួយនឹងលោកគ្រូតាមវីដេអូនេះតែម្ដងទាំងអស់គ្នាណាបាទអញ្ចឹងលោកគ្រូអានមុនសិនណាអានហើយដើម្បីយើងរកនៅពាក្យវិបាករួចហើយលោកគ្រូនឹងដកស្រង់ keyword ចេញពីក្នុងអត្ថបទនេះមកបង្ហាញបងប្អូនទាំងអស់គ្នាឲ្យរៀនបកប្រែណាហើយរៀនបកប្រែអញ្ចឹងលោកគ្រូអានណាបងប្អូនទាំងអស់គ្នាអាចអានតាមលោកគ្រូបានណាបើកសៀវភៅមករៀនអានតាមលោកគ្រូ reading reading listen to your teacher and repeat បាទ Dear friends, I'm 12 years old now. I would like to invite you to come to my birthday party on March the 3rd from 4 o'clock. My parents will buy a special big cake for me. They will also buy colorful candles, balloons, tasty food, and ice cream. I hope all of you will come to my party. We will sing our favorite birthday song together. My brother Sopal from Battambang will be present at the party as well from Reksa. So បន្ទាប់ពីបងប្អូនទាំងអស់គ្នាបានស្ដាប់បាន
អានជាមួយនឹងលោកគ្រូហើយបាទបងប្អូនឃើញថាពាក្យណាដែលមិនទាន់ចេះបកប្រែណាបងប្អូនអាចកត់ចូលក្នុងសៀវភៅទៅហើយនឹងសិក្សាជាមួយនឹងលោកគ្រូណាលោកគ្រូមាន keyword មួយចំនួនដែលដកស្រង់ចេញពីអត្ថបទហ្នឹង yes បាទអញ្ចឹង keyword មានទី1គឺពាក្យថា dear yeah dear ថាពាក្យជា adjective បាទមានន័យថាជាទីស្រឡាញ់ yeah dear yeah keyword ទី2 invite yeah invite ប្រែថាពាក្យជា verb ប្រែថាអញ្ជើញ yeah អញ្ជើញ yeah special yeah special ជា adjective ប្រែថាពិសេសណាពិសេស yeah buy yeah buy ជា verb ប្រែថាទិញណាទិញ buy yeah colorful yeah ឬក៏យើងអានថា colorful ណា colorful yeah ជា adjective ដែលចម្រុះពណ៌ yeah ចម្រុះពណ៌ yeah ជាបន្តទៀត yeah keyword tasty yeah tasty ណាជា adjective មានន័យថាដែលឆ្ងាញ់ណាដែលឆ្ងាញ់ yeah tasty yeah hope yeah hope ជា verb មានន័យថាសង្ឃឹមណាសង្ឃឹម yeah បន្តទៀត favorite yeah favorite ជា adjective ណាជា adjective បាទយើងប្រែថាចូលចិត្តណា favorite yeah will yeah will បាទជា verb យើងប្រែថានឹងណាឧទាហរណ៍ថា I will go to market ខ្ញុំនឹងទៅផ្សារអញ្ចឹង will ហ្នឹងគឺយើងប្រែថានឹងទៅណា will ហ្នឹងប្រែថានឹងណា will go to market មានន័យថានឹងទៅផ្សារ yeah will យ៉ាជាបន្តទៀតគឺ present យ៉ា present ហ្នឹងជា verb យើងប្រែថាបង្ហាញឬក៏ធ្វើបទបង្ហាញយ៉ានៅក្នុងអត្ថបទរបស់យើងនេះចាំលោកគ្រូបកប្រែជូនបងប្អូនតែម្ដងបាទយើងអាចប្រែមួយផ្សេងទៀតក៏បានដែរបាទពេលចូលក្នុងអត្ថបទលោកគ្រូនឹងបកប្រែបញ្យល់បន្ថែមទៀតបាទឥឡូវជាបន្តទៀតយើងចូលទៅដល់ការបកប្រែអត្ថបទរបស់យើងឡើងវិញតែម្ដងប៉ុន្តែមុននឹងយើងចូលទៅដល់ការបកប្រែអត្ថបទរបស់យើងរាល់ដែល keyword លោកគ្រូបានដកស្រង់មកហើយបងប្អូនទាំងអស់គ្នាអាចកត់បានហើយឬនៅបាទហើយតើមាន keyword ណាដែលបងប្អូនមិនទាន់មានពាក្យណាផ្សេងទៀតដែលបងប្អូនមិនទាន់ចេះបកប្រែទេបាទអញ្ចឹងបើបងប្អូនទាំងអស់គ្នាមិនទាន់ចេះបកប្រែពាក្យណាមានពាក្យអ្វីដែលក្រៅពីលោកគ្រូបានដកស្រង់មកបងប្អូនទាំងអស់គ្នាអាច comment សួរលោកគ្រូមកលោកគ្រូនឹងជួយឆ្លើយប្រាប់បងប្អូនទាំងអស់គ្នាណាដើម្បីឲ្យបានចេះបាទឥឡូវយើងចូលទៅបកប្រែអត្ថបទរបស់យើងតែម្ដងយ៉ាលោកគ្រូអានមួយហើយលោកគ្រូបកប្រែឲ្យបងប្អូនទាំងអស់គ្នាដើម្បីឲ្យកាន់តែច្បាស់យល់ពីអត្ថបទហ្នឹងបាទអញ្ចឹងលោកគ្រូអានមួយណា Listen to your teacher and repeat មានន័យថាស្ដាប់គ្រូរបស់អ្នកហើយថាតាម Dear friend ណាមានន័យថា friend នឹងប្រែថាមិត្តណាអញ្ចឹងDear friend មានន័យថាមិត្តទាំងអស់ជាទីស្រឡាញ់ទាំងអស់ហ្នឹងគឺដោយសារតែ friend មាន s ណាច្រើនI'm 12 years old now ខ្ញុំអាយុ12ឆ្នាំហើយឥឡូវនេះ I would like to invite you to come to my birthday party on March the 3rd from 4 o'clock ណាបាទខ្ញុំចង់អញ្ជើញណា invite I would like មានន័យថាខ្ញុំចង់ណាខ្ញុំចង់អញ្ជើញអ្នកទាំងអស់គ្នាទៅចូលរួមក្នុងកម្មវិធីខួបកំណើតរបស់ខ្ញុំនៅថ្ងៃទី3ខែមីនាឆ្នាំចាប់ពីម៉ោងមានឆ្នាំទេបាទចាប់ពីម៉ោង 4:00 បាទម៉ោង 4 គត់Yeah My parent will buy a special big cake for me ណាបាទប៉ាម៉ាក់របស់ខ្ញុំនឹងទិញនំខេកខួបកំណើតណានំខួបកំណើតដ៏ធំដ៏ពិសេសធំមួយណាសម្រាប់ខ្ញុំដ៏ពិសេសធំមួយសម្រាប់ខ្ញុំ They will also buy colorful candles balloons tasty food and ice cream ណាពួកគាត់
có tinh nè phụ cốt có nâng tính tiền đài miền po át nè miền po trán yeah bong báo nâng sorry ha đã ngắn hơi nâng cả rải phòng đài nè cả rải phòng đài yeah I hope all of you will come to my party ណាខ្ញុំសង្ឃឹមថា I hope ប្រែថាសង្ឃឹមណា I hope all of you ណាខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងទៅចូលរួមក្នុងកម្មវិធីរបស់ខ្ញុំ party ណាកម្មវិធី yeah we will sing our favorite birthday song together ណាយើងនឹងច្រៀងចម្រៀងខួបកំណើតដែលជាទីពេញចិត្តរបស់ពួកយើងទាំងអស់គ្នាដែលយើងចូលចិត្តទាំងអស់គ្នាណា yes my brother Sopal from Battambang will be present at the party as well yeah បងប្រុសរបស់ខ្ញុំឈ្មោះសុផលមកពីបាត់ដំបងគាត់នឹងធ្វើពិធីករណានៅក្នុងកម្មវិធីនោះបានយ៉ាងល្អ yeah will be present ណាមានន័យថា present ហ្នឹងយើងប្រែថាបង្ហាញធ្វើបទបង្ហាញ yeah ប៉ុន្តែពេលហ្នឹងយើងអាចប្រែអញ្ចឹងក៏បានដែរណាមានន័យថាបងប្រុសរបស់ខ្ញុំឈ្មោះសុផលមកពីបាត់ដំបងនឹងធ្វើជាពិធីករនេះយើងអាចប្រែថាធ្វើជាពិធីករបានដែរណា will be present ណាបាទធ្វើជាពិធីករនៅក្នុងកម្មវិធីនោះបានយ៉ាងល្អយ៉ា from រក្សាមានន័យថាពីមិត្តជាទីស្រឡាញ់រក្សាយ៉ាអញ្ចឹងមានន័យថានេះជាលិខិតមួយដែលរក្សាគាត់ផ្ញើទៅមិត្តរបស់គាត់ដើម្បីអញ្ជើញចូលរួមក្នុងកម្មវិធី birthday របស់គាត់បាទរបស់គាត់យ៉ាអញ្ចឹងសម្រាប់វីដេអូថ្ងៃនេះគឺមានតែប៉ុណ្ណឹងបាទសម្រាប់English Grade 6របស់យើងហើយចំពោះបងប្អូនដែលមិនទាន់ចេះនៅបកប្រែពាក្យណាមួយផ្សេងទៀតបងប្អូនអាច comment សួរលោកគ្រូហើយឬក៏ clear ណាដែលប្រយោគរបស់ណាដែលបងប្អូនមិនអាចបកប្រែបានបងប្អូនអាច comment ខាងក្រោមវីដេអូមកលោកគ្រូនឹងជួយបកប្រែជូនបងប្អូនទាំងអស់គ្នាដើម្បីឲ្យយល់អត្ថបទនេះបាទអញ្ចឹងមានតែប៉ុណ្្នឹងបាទសម្រាប់វីដេអូថ្ងៃនេះ yeah thank for watching watching បាទសូមអរគុណសម្រាប់បងប្អូនដែលបានតាមដានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់បាទជាចុងក្រោយសូមបងប្អូនទាំងអស់គ្នាជួយចុច like បាទហើយចំពោះបងប្អូនមានចម្ងល់បងប្អូនអាច comment សួរបន្ថែមបាទហើយបងប្អូនណាដែលមិនទាន់ចុច subscribe សូមជួយចុច subscribe និងបើករូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីជាបន្តទៀតបាទសូមអរគុណបាយបាយ